ដីបងប្អូនបសីកលាថ្ងៃថ្ងៃនេះដាក់អាឆេះអាសបោឆេះប៉ាងនេះមួយបងប្អូនថ្ងៃមិនដាក់លក់ដាក់អីទេណាដាក់បងប្អូនមើលលេងដាក់បងប្អូនមើលលេងលើពងប្រកាត់មេថ្ងៃពងប្រកាត់មេអានេះសកាធម្មតាអត់មានសកាពិសេសសកាអីអត់មានទេសឡាប់សកាអីអីក៏អត់មានដែរខាងខាងថៃតែជើងសឡាប់មានឡាំល្អអានេះឡាំល្អហើយអានេះយើងសាក់ទុកធ្វើបាចំណន់ថ្មីដាក់ជាមួយមេពួកអសសកូនអសសវាជឿនអញ្ចឹងយើងយកអានេះជាមួយធ្វើបាថ្មីដាក់ជាមួយកូនអសជំមើវាចេញជាម៉េចអញ្ចឹងបងប្អូនចាំមើងអស់គ្នាហ្នឹងហើយអានេះយើងចម្រាញ់ទុកធ្វើបាមកកបចាស់ពួកអីដាក់ចែកបងប្អូនមើលលេងបងប្អូនថាវានៅស្ទើអញ្ចឹងយើងទុកវាធ្វើបាសិនអញ្ចឹងប្រកាត់មេមកសបុក2សិនចាំមួយចាំប្រយុទ្ធឲ្យបងប្អូនមើលលេងហ្នឹងហើយអត់មានអីទេអ្នកស្រឡាញ់កីឡាករមានតែប៉ុណ្្នឹងហើយបងប្អូនហ្នឹងហើយមានតែតែថតកីឡាករបងប្អូនមើលតែថតកីឡាករបងប្អូនមើលអញ្ចឹងទៅហ្នឹងហើយអានេះនៅបាវាអាចេះនោះគីឡូ33បាទវាកាលពីជុលគីឡូ34ហ្នឹងហើយឥឡូវវាដាក់មេទៅវាសល់33កន្លះហ្នឹងស្រួលប៉ុន្តែមិនចុះទេប៉ុន្តែឥឡូវសង្ស័យឡើងគីឡូ34វិញពុកមើលទៅដូចខ្នងវាបើកដល់ហើយអាបារបស់អាហ្នឹងណាអាបារបស់ឆេះហ្នឹងហ្នឹងហើយអញ្ចឹងឥឡូវយើងចាំតាមដានទស្សនាអានេះអាឆេះនេះម្ដងហ្នឹងហើយទៅមុខទៀតតើវាប្រែប្រួលមិនខ្មិចវាធ្វើអីបានខ្លះចាំមើលអនាគតវាមើលវាគាត់បើដូចបាវាអត់អញ្ចឹងណាហ្នឹងហើយប៉ុន្តែតាមតែសង្កេតអត្តចរិតរបស់វាដូចមិនចាញ់បាវាទេហើយខ្ញុំសង្កេតមើលទេណានេះមិនមែនថាខ្ញុំនឹងនៅក្នុងមាន់ទេអត់ទេពេលដែលយើងចាំទៅយើងស្គាល់អត្តចរិតរបស់កលាកររបស់យើងយើងស្គាល់ទៅយើងនឹងថាអូអានេះអាចធំទៅវាវិវត្តទៅអញ្ចេះអញ្ចឹងទៅវាវិវត្តទៅអញ្ចោះអញ្ចឹងណាបងប្អូនហ្នឹងហើយថ្ងៃនេះគាត់ចង់ដាក់បាទ្រុងឲ្យបងប្អូនមើលលេងអានេះបាទ្រុងចំនួនថ្មីហ្នឹងហើយអញ្ចឹងហើយតិចទៀតបងប្អូននឹងឃើញក្បាច់គុណវាហើយប៉ុន្តែខ្ញុំធ្លាប់បានសាក់ឡាំជើងម្ដងពីនៅស្ទើវាយអានេះទាញវាយពីលើហ្មងហ្នឹងហើយឥឡូវវាឆ្លងកាត់ការបំពន់សុខភាពវាចាំមើលទៅមុខទៀតមិនដឹងមិនទេមិនតន់ដឹងដូចគ្នាទេហ្នឹងហើយបើថាវាល្អក៏មិនដឹងបើថាមិនល្អក៏មិនដឹងដែរហ្នឹងហើយអញ្ចឹងវីដេអូនេះក៏អរគុណដែរបងប្អូនវិស័យបាក់សៃកីឡាតែងតែគ្រប់ត្រសញ្ញាហ្វាមហ្នឹងហើយជាពិសេសផងដែរហើយកុំភ្លេចបងប្អូនកុំភ្លេចជួយគ្រប់ត្របន្តទៀតយើងឆ្នាំនេះខ្ញុំដាក់ប្រកាសច្រើនជូនបងប្អូនហ្នឹងហើយ